សួស្តីថ្ងៃនេះខ្ញុំនឹងបង្ហាញពីការដំឡើង Composer និងការដំឡើង Laravel Composer នឹងគឺជា tool មួយសម្រាប់ dependency management នៅក្នុង PHP ជា tool មួយសម្រាប់គ្រប់គ្រងក្នុងមួយ project របស់យើងតែជាទូទៅគឺវាដំឡើងនៅក្នុង directory មួយឈ្មោះ vendor នៅក្នុង project របស់យើងហ្នឹងឯងComposer អនុញ្ញាតឲ្យយើងធ្វើការប្រកាសនៅ library នៃ project របស់យើងទៅតាមយើងចង់បានហើយវានឹងធ្វើការគ្រប់គ្រងទៅលើការដំឡើងឬក៏ការកែប្រែការអាប់ដេតនៃ library ទាំងនោះសម្រាប់យើងហើយ Laravel ហ្នឹងគឺជា web application framework ឬក៏យើងអាចហៅថាជា PHP framework សម្រាប់ web artisan ឥឡូវយើងទៅដំឡើង Composer ហើយបន្ទាប់មកយើងដំឡើង Laravel ហើយយើងអាច search នៅក្នុង Google Laravel តោះមកយើងចូលទៅក្នុង install ក៏បានចូលក្នុងនេះក៏បានដែរបាទនេះ Laravel គឺជា web application framework បាទឬក៏យើងអាចហៅថាជា PHP framework សម្រាប់ web artisan ឬ artisan នេះបន្ទាប់មកយើងចុច document តើមកយើងចូលដល់កន្លែង installation ទាក់ទង installation ទី1គឺយើងមើលទៅលើ server requirement តើមកដំឡើង Laravel ហើយនឹង configuration ហើយយើងមើលនេះ server requirement ណាអានេះសម្រាប់ version 7 ឡើងបាទត្រូវការ PHP 7.2.5 បាទនេះ requirement យើងអាចអានមកបាទ install យើងចូលដល់កន្លែង install Laravel នេះអញ្ចឹង Laravel យើងប្រើ Composer សម្រាប់គ្រប់គ្រងទៅលើ dependency របស់វាបាទឥឡូវយើងអាចចូលទៅក្នុង Composer នេះបន្ទាប់មកយើងធ្វើការ download Composer បាទបន្ទាប់មកយើង saveឥឡូវយើងបាន download success ហើយ open file តំណឬក៏ open folder បាទនេះ Composer
vàបន្តមកយើងរើស install mode តែរើស install mode យើងអាចយក install សម្រាប់គ្រប់ user នេះ install for all user ហើយអាចចុច active developer mode តែមកយើងដាក់នៅក្នុង try C នេះយើងអាចប្រើរក file php.ee យើងប្រើ zam php.ee បាទ file ហ្នឹងបាទហើយចុច next ចុច install ចុច finish ទៀតយើងតេស្តមើលថាតើ composer របស់យើងបានដំឡើង success ហើយឬនៅចូលមកវាយ cmd គឺហើយយើងវាយពាក្យ composer បាទភាសាចេញបែបនេះមានន័យថាយើងដំឡើង success ហើយបាទ composer បន្ទាប់មកទៀតយើងធ្វើការបង្កើត project រួចហើយយើងដំឡើង Laravel ហើយខ្ញុំចូលបង្កើត folder មួយនៅក្នុង try D tutorial php យើងអាចបង្កើតនៅក្នុងនេះក៏បានឬក៏យើងអាចបង្កើតដោយប្រើ command នេះក៏បានបាទយើងអាចប្រើដោយប្រើ command នេះក៏បានដែរចឹងយើងទៅកាន់ try D folder របស់យើងគឺ tutorial ខាង cd tutorial ហើយបន្ទាប់មក php បាទតើមកយើងអាចបង្កើត folder មួយ command យើងប្រើ command mkd រួចហើយ folder name យើងអាចដាក់ថា folder ទូធ្វើពីទូចុះទូហើយដាក់សារទូចទូmgs ទូ management system បាទនេះយើងបាន folder មួយបន្ទាប់មកយើងធ្វើការបង្កើត project នៅក្នុង folder នេះក្នុង folder ទូ msg នេះ mgs នេះបាទ mgs យើងបង្កើត project ដោយប្រើ composer នេះបាទនេះយើងមាន command នេះបាទcommand នេះអាច copy មកពីហើយចូលក្នុង command នេះហើយយើងpaste បាទយើងប្រើ command composer create project prefer this Laravel /Laravel ហើយ project name កន្លែងនេះ to
ตู้มา ឥឡូវយើងបានដំឡើងសាកសេះហើយបាទប៉ុន្តែមិនយើងបង្កើតនៅខាងក្រៅចេញយើងលុបអានេះចេញចាបន្ទាប់មកយើងរ៉ាន់ project របស់យើង run project យើងប្រើ command php artisan shell បន្ទាប់មកយើងចុច enter វាចេញ message មួយគឺ cannot open input file artisan យើងត្រូវចូលទៅក្នុង root directory នៃ project របស់យើងសិនយើង cd តួហើយយើងវាយ command ដដែលហ្នឹងចឹង Laravel development server started បាទនេះយើងអាច copy នឹងមកហើយយើងចូលក្នុង browser របស់យើងបាទអូខេឥឡូវយើងមើលនេះ project របស់យើងមិញ Laravel នេះចែកពុលនៅក្នុង project របស់យើងនេះតែមើលប្រើ Open tutorial PHP toolនេះគឺ structure នៃ project របស់យើងមាន app មាន bootstrap មាន config មាន database មាន public មកអាចមើលនេះ public មាន resource view នេះ welcome off នេះដល់នេះ web.php បាទនេះចឹងនៅពេលដែលយើងដំណើរការមកគឺយើង view welcome ហ្នឹងគឺជាឈ្មោះ view មួយដែលយើងកំណត់នេះនៅក្នុង resource នេះហើយនេះwelcome.plate.php នេះ Laravel យើងពេលចេញដំណើរការមកគឺ Laravel នេះអាចដូរ Laravel 2020
save refresh នេះ Ravelry 2020